ដំណាងអាយកាសម្រាប់ចោតស្ត្រីម្នាក់ពាក់ព័ន្ធបាញ់បោះសេរីនិងបង្ខោះលេងក្នុងបណ្ដាញសង្គមលោកឆៃហុងប្រេកអញ្ញារងនិងជាអ្នកនាំពាក្យនៃអាយកាអមសាលាដំបូងរាជធានីភ្នំពេញបានឲ្យសារព័ត៌មានដឹងថានៅថ្ងៃទី23ខែសីហាឆ្នាំ2024នេះពាក់ព័ន្ធជនសង្ស័យស្ត្រីម្នាក់ឈ្មោះមេងលីហួដែលបានប្រើប្រាស់អាវុធបាញ់បោះសេរីនិងបង្ហោះក្នុងបណ្ដាញសង្គមជាសាធារណៈត្រូវបានតំណាងអយ្យការបើកការស៊ើបសួរពីបទប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតបញ្ជូនរឿងទៅចៅក្រមស៊ើបសួរចាត់ការបន្តសូមបញ្ជាក់ផងដែរថាកាលពីរសៀលថ្ងៃទី22ខែសីហាឆ្នាំ2024ម្សិលមិញលោករស្នីឯកលេងប៊ុនហួរនាយការិយាល័យប្រមត្តនកម្រិតសាលនៃនាយកដ្ឋាននគរបាលប្រមត្តនក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់ថាស្ត្រីម្នាក់មានកណី Facebook ឈ្មោះ Jubilee បានប្រើប្រាស់អាវុធកាំភ្លើងខ្លីបាញ់បោះសេរីបង្ហោះជាសាធារណៈត្រូវបាននគរបាលបញ្ជូនទៅអัยការអមសាលាដំបងរាជធានីភ្នំពេញដើម្បីបន្តចាត់ការតាមនីតិវិធីច្បាប់គោរំលឹកផងដែរកាលពីយប់ថ្ងៃទី20ខែសីហាឆ្នាំ2024ក្រោយមានការបង្ហោះក្នុងបណ្ដាញសង្គមនិងបានចែករំលែកតតគ្នាពាក់ព័ន្ធករណីស្ត្រីម្នាក់មានកណី Facebook ឈ្មោះ Jubilee បានប្រើប្រាស់អាវុធកាំភ្លើងខ្លីបាញ់បោះសេរីនិងភ្ជាប់ខ្លឹមសារអូនកាចចឹងធ្វើប្រពន្ធអូនបាននៅត្រូវបាននគរបាលប្រមត្តនកម្រិតស្រាលនៃនាយកដ្ឋាននគរបាលប្រមត្តនក្រសួងមហាផ្ទៃស្រាវជ្រាវខត់ខ្លួនភ្លាមៗតែម្ដងនាយប់ថ្ងៃទី20ខែសីហាឆ្នាំ2024នេះសូមបញ្ជាក់ផងដែរថាស្ត្រីដែលត្រូវបានខត់ខ្លួនឈ្មោះមេងលីហួរអាយុ24ឆ្នាំក្រោយខត់ខ្លួនស្ត្រីនោះបានសារភាពថាវីដេអូបាញ់ឡើងលើមួយគ្រាប់នេះតាំងពីឆ្នាំ2022មកម្លេះប៉ុន្តែគេទៅយកមកបង្ហោះឡើងវិញនៅក្នុងករណីคล้ายๆដែលប្រើប្រាស់ឈ្មោះ Jubilee